បាទសូមជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបាទវ៉យវិញថៃធ្វើបទបង្ហាញអំពី TV Online ដែលបង្ហាញអំពីក្រុមហ៊ុន RF3 World ដែលជាក្រុមហ៊ុននាំចូលរុក្ខឱសថទេពគឺជាឱសថព្យាបាលជំងឺគ្រប់វ័យយើងយល់ឃើញថានាសម័យបច្ចុប្បន្ននេះលោកតាលោកយាយបងប្អូនទាំងអស់គឺពោពេញទៅដោយអាការៈរោគគ្រប់គ្នាទាំងអស់ទាំងខ្ញុំបាទផងដែរប៉ុន្តែរុក្ខឱសថទេពនេះនឹងនាំមកព្យាបាលបងប្អូនលោកតាលោកយាយទាំងអស់គ្រប់ជំងឺយើងបានមើលឃើញថាលោកតាលោកយាយនៅតាមមូលដ្ឋានស្រុកឈឺសន្លាក់ដៃជើងលើឈាមឡើងជាតិស្ករឡើងជាតិខ្លាញ់ពីផ្សេងរហូតដល់លោកតាលោកយាយខ្លះជិះរទេះរុញរយៈពេលជាយូរឆ្នាំមកហើយនៅតែរុក្ខឱសថទេពនេះព្យាបាលលោកតាលោកយាយបងប្អូនជាដូចបំណងត្រឹមតែ2ទៅ3ខែតែប៉ុណ្ណោះដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពាក្យប៉ុនតំណឹងបទសម្ភាសលោកតាលោកយាយនៅតាមមូលដ្ឋានស្រុកដើម្បីឲ្យបងប្អូនជន់រំជាតបានឃើញថាតើរុក្ខឱសថទេពនេះពិតជាឱសថដែលប្រកែដូច TV Online និងខ្ញុំបានរៀបតួផ្ទាល់ដែរឬទេសូមអរគុណបាទជម្រាបសួរបងប្អូនប្រជាជនក្នុងស្គមបណ្ដាញ Facebook ក៏ដូចជាសមាជិកសមាជិការបស់ក្រុមហ៊ុន OIC World កម្ពុជាទាំងអស់បាទនៅក្នុងគណៈនេះខ្ញុំបាទតំណាងឲ្យក្រុមហ៊ុន OIC វត្តកម្ពុជាក៏បានមកសម្ភាសលោកពូបាទផ្ទាល់ដែលបញ្ហាជំងឺលោកពូដើម្បីបង្ហាញទៅប្រជាជនបានដឹងបាទអរគុណអញ្ចឹងលោកពូនិយាយសួរបាទលោកពូមានឈ្មោះអីដែរទៅនិយាយដល់ប្រជាជនបាទឈឿនអៀងឈឿនអៀងបាទឈឿនអៀងនៅអាយុប៉ុន្មានហើយលោកពូអាយុ52 52ឆ្នាំបាទបាទអញ្ចឹងលោកពូមានបញ្ហាជំងឺខ្លះបាទចង់ជម្រាបពីខ្ញុំនឹងមានជំងឺលើឈាមហើយនឹងទឹកនោមផ្អែមគេនឹងរឹតបាទអូដល់13ណាបាទបាទបាទធំធំទៀតណាបាទហើយអញ្ចឹងលោកពូបានប្រើគ្រីមនឹងរយៈពេលប្រហែលថ្ងៃហើយវាមកកត់ទៅប្រហែលជាខ្ទង់មួយខែជាងហើយជាងមួយខែហើយបាទប៉ុន្តែខ្ញុំប្រើនឹងពីក្រុងនឹងវាអស់ពីអ្នកប្រពន្ធអូអ្នកមីងមួយទៀតណាបាទអញ្ចឹងអ្នកមីងគាត់ឈ្មោះអីដែរគាត់ឈ្មោះឈ្មោះជង្គង់ឈ្មោះកលាក់ឡាយរយៈជើងអូបាទបាទក្នុងអីចឹងក្នុងណាបាទបាទអញ្ចឹងហើយចុះបញ្ហាលោកពូហ្នឹងដល់3មុខតើលោកពូប្រើដើរដឹងអាពីអាការៈពូស្បាយនៅរយៈពូអីជាតំងហ្នឹងអូឥឡូវជាតំងជាលែងជាអីអូបាទបាទបាទហ្នឹងហើយខ្ញុំជាទាំងអស់បាទអញ្ចឹងលោកពូប្រើបានតែពីខ្លងនេះគឺអ្នកដមីបាទបាទអញ្ចឹងសូមបកស្រាយបន្តិចមើលតើតើការលៀបលោមហ្នឹងបើខាច់បានជាលឿនបែបលៀបហ្នឹងលៀបទៅតាមក្បួនលោកគ្រូខ្ញុំទីឆ្នាំហ្នឹងមកប្រាប់បាទហ្នឹងទូប្រាប់ប្រមាណនោះខ្ញុំលៀបទៅតាមដំណាំចាំជីចោហ្នឹងបាទបាទបាទជីចោហ្នឹងដល់លៀបហ្នឹងដល់ពេលហឺដោបាទលោកគ្រូអត់ប្រាប់ទេគាត់ឲ្យតែលៀបទៅតាមពូអត់អីហ្នឹងក៏ប៉ុន្តែខ្ញុំនេះពិសោធន៍ខ្លួនឯងពិសោធន៍ថាលៀបហ្នឹងលូបលៀបក្រដាស់យើងហ្នឹងលៀបទឹកឲ្យស្អាតទៅពេលយើងមុជទឹកមុជទឹកឲ្យលៀបលូបលៀបទៅលៀបតែ3ដងឯងបានវាលែងឃើញពិបាកបត់ជើងបាក់អីចឹងទួលរហូតទល់ថ្ងៃអញ្ចឹងបញ្ហារដូវបានលពូនោះឈឺយូរនៅយូរហើយប្រហែលជា3 4ឆ្នាំហើយអូបាទបាទបាទអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋបងប្អូនយើងនៅស្រុកខ្មែរយើងនេះមានបញ្ហាជំងឺរដូវបានច្រើនណាស់បាទនឹងច្រើនណាស់អញ្ចឹងព្រឹកនេះបានជួយជាបាលពូបានទៀតបាទអញ្ចឹងក្រៅពីរដូវបានមានស្អីទៀតពីមុខទៀតនោះបាទឈាមកែងនឹងហើយទៅនោះផ្អែមបាទលើឈាមទៅនោះផ្អែមអញ្ចឹងឥឡូវល្អទាំងអស់ណាបាទអូអរគុណច្រើនអញ្ចឹងលពូជួយបង្ហាញនៅចំណាប់អារម្មណ៍ដល់សុខភាពទុតិយតើតតការប្រាប់ណាបងប្អូនជួនជនជនណាអើបើបានឃើញឆ្នាំនឹងហើយឲ្យទិញជាវទៅមិនខុសទេសក្រីមអឺស្អីផមេត្រីប្រកមេមេត្រីណាហ្នឹងហើយបានឃើញឆ្នាំនឹងហើយទិញយកទៅប្រើទៅ
ងឺហ្នឹងវាមានចប់ក៏ជាដែរណាតាំងពីរឹសដូងបាតតាំងពីរឹសឈាមជាតិអាស៊ីតជាតិស្ករឡើងឈាមហ្នឹងគឺបាត់ទាំងអស់បាទគឺកលៈដៃកលៈជើងបាទគឺស្គងគឺចណាក៏ជាដែរតែខ្ញុំយកមកនេះខ្ញុំទិញយកមកហ្នឹងខ្ញុំរៀបពីឧបសគ្គឲ្យបាទប៉ុណ្ណឹងគឺអរគុណណាបាទអរគុណច្រើនបាទចា៎បាទអរគុណ